យុវជនម្នាក់ចេញពីលេងបាល់ទាត់ជិះម៉ូតូលឿនចូលទៅពុកគាត់ដាច់ជនពីក្រោយស្លាប់ភ្លាមៗភ្នំពេញយុវជនម្នាក់បានជិះម៉ូតូមួយគ្រឿងចេញពីលេងបាល់ទាត់នៅក្នុងស្ថានភាពលឿនក៏ជ្រុលទៅពុកគាត់ដាច់ជនធន់ធំពីក្រោយបដាលឲ្យបែកក្បាលស្លាប់ភ្លាមៗនៅនឹងកន្លែងហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 8:30 នាទីយប់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2024នៅតាមបណ្ដោយផ្លូវលេខ217សង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញបើយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាគេបានឃើញយុវជនម្នាក់ជិះម៉ូតូមួយគ្រឿងម៉ាកហុងតាស្កប2ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 Hawaii 1697បើកបរក្នុងទិសដៅពីជើងមកត្បូងស្រាប់តែមកដល់ចំណុចកើតហេតុដោយស្ថានភាពភ្លៀងរអិលផងនោះក៏បានជ្រុលចង្កូតទៅបុករថយន្តធន់ធំពីក្រៅយ៉ាងពេកទំហឹងបណ្ដាលឲ្យបែកក្បាលស្លាប់ក្នុងផ្លុកឈាមយ៉ាងរន្ធត់ខណៈនោះដែររថយន្តធន់ធំខាងលើក៏បានបើកចេញពីកន្លែងកើតហេតុបាត់ស្រមោលចំណែកឯសពយុវជនរងគ្រោះខាងលើឈ្មោះថាយូកំហៈអាយុ16ឆ្នាំជាសិស្សសាលានិងមានទីលំនៅស្នាក់នៅបរិយាពិភពថ្មីគូស្រីបីខណ្ឌដង្កោរាជធានីភ្នំពេញក្រោយកើតហេតុសាកសពជនរងគ្រោះខាងលើត្រូវបានសមត្ថកិច្ចជំនាញប្រគល់ជូនដល់ក្រុមគ្រួសារជួយធ្វើបន្តតាមប្រពៃណីចំណែកឯម៉ូតូជនរងគ្រោះបានបញ្ជូនមកកាន់អធិការខណ្ឌដង្កោដើម្បីរក្សាទុករងចាំដោះស្រាយបន្តនៅពេលក្រោយ